យាយពីរសជាតិគឺខ្ញុំឲ្យ10លើ10ហ្មងរសជាតិគឺឆ្ងាញ់ទឹកស៊ុបអីរសជាតិនិយាយទៅដិតឆ្ងាញ់ហ្មងហើយម្ហូបច្រើនមុខហើយសម្រាប់មិនថាក្មេងមិនថាមនុស្សចាស់គឺអាចញ៉ាំបានគ្រប់ទាំងអស់គ្នាហ្មង ចាអញ្ចឹងមិនអីថាហ្នឹងអីថាអីនាំគេមកអីបានប្រកាសប្រាប់ពួកហ្នឹងថាបើចង់ទៅញ៉ាំប៊ូហ្វេមិនបាច់ទៅណាឆ្ងាយហាងចិនហាងអីណាឯងមកតកាមកតកាការហ្នឹងឯងស្អីក៏មានដែរមិនចេះខ្វះសំបីត្រីសំមុនអីល្មមល្មមគេអត់ដាក់ឲ្យយើងញ៉ាំទេណាកូនហាងខ្លះចាអត់ដាក់ឲ្យញ៉ាំទេរបស់យើងប៉ុណ្ណឹងតម្លៃប៉ុណ្ណឹងហើយមានគ្រប់មុខទៀតអញ្ចឹងគឺថា OK ហ្មង អូបើនិយាយពីសេវាកម្មហើយអនាម័យគឺ perfect ហើយខ្ញុំហ៊ានឲ្យថារែងពី1ដល់10គិតថាឲ្យលេខ10ចុះដោយសារអីពេលដែលខ្ញុំអង្គុយញ៉ាំហ្នឹងគឺខ្ញុំមិនបាច់ហៅទេពេលដែលនេះគឺគាត់មកសួរហ្មងបងចង់បានអីបន្ថែមចង់បានអីអញ្ចឹងណាគឺមានអារម្មណ៍ថាគឺសេវាកម្មល្អមែនទែនហើយបើពីអនាម័យវិញគឺល្អចូលមកគឺស្អាតរហូតសំបីលើតុអីគឺស្អាតទាំងអស់ហ្មង បើសិនជាបងប្អូនណាដែលគាត់អត់ទាន់បានមកសាកនៅកន្លែងហ្នឹងគាត់អាចសាកបានព្រោះដោយសារអីកន្លែងនេះអឺតម្លៃសមរម្យហើយឆ្ងាញ់បុគ្គលិកគេ service ល្អហើយបើនិយាយទៅនៅនេះមិនមែនតែនេះខ្ញុំឃើញពេលខ្លះអ្នកសិល្បៈក៏មកញ៉ាំច្រើនសំបីតែពួកតារាតារាអ្នកល្បីល្បីក៏គាត់មកញ៉ាំច្រើនអញ្ចឹងហើយជាមូលហេតុដែលថាធម្មតាយើងដឹងស្រាប់ហើយពួកគាត់លក្ខណៈថារៀងហាយហាយគាត់មិនមែនចេះតែមកដល់កន្លែងហ្នឹងវាល្អដែរវាឆ្ងាញ់ដែរហើយ service ល្អដែរបានអឺពួកគាត់ សួស្តីបង ចាសួស្តីបង បង ជំរាបសួរ អូនសុំពេលបង2 3នាទីបានទេ ចាបានតាបង បងតើកត្តាអ្វីខ្លះដែលជំរុញបងជ្រើសរើសយកទីតាំងកាកាសុគីនៅកោះពេជ្រយើងនេះបង អូចានិយាយទៅចាបងជាភាគច្រើនគឺខ្ញុំមកនៅនឹងដែរប្រចាំចាំភ្ញៀវប្រចាំនៅនឹងដែរបងហើយអឺអាសាមកនឹងដោយសារចំណតទីធ្លានៅនឹងធំទលាយជាពិសេសមានអាកន្លែងក្មេងលេងហ៎ playground សម្រាប់ក្មេងលេងហើយ space ទីតាំងហាងវាធំហើយម្ហូបញ៉ាំច្រើនចាបងសម្រាប់គ្រឿងសមុទ្រហើយនឹងសាច់គឺស្រស់ៗហ្មងខ្ញុំពេញចិត្តហ្មងហើយសម្រាប់ខ្ញុំគឺខ្ញុំពេញចិត្តគ្រឿងសមុទ្រហើយសាច់គឺស្រស់ៗហើយអត់ដាក់អត់ដាក់ភ្លាមភ្លាមហ្មងណាចា មកពីញ៉ាំកន្លែងហ្នឹងបន្លែស្រស់របស់ស្រស់ឆ្ងាញ់ហើយមានរសជាតិល្អទៀតយើងញ៉ាំអត់មានខ្លាចអីទេបើទៅកន្លែងផ្សេងមិនចេះខ្វះទីក្រុងភ្នំពេញអ៊ំដើរសាអស់ហើយអាថោកក៏មានអាថ្លៃជាងហ្នឹងក៏មានតែនៅតែញ៉ាំមិនកើតទេមានអាកន្ទប់ដែល VIP ទៀតហ្នឹងណាចូលទៅ3 4នាក់គ្នាក៏ញ៉ាំអត់កើតដែរកូនចាញ់នៅហ្នឹងឯងអញ្ចឹងបានអ៊ំណាសំបីតបងប្អូនមកពីវៀតណាមមកពីចិនមកពីអីបារាំងអីហ្នឹងអ៊ំនាំមកហ្នឹងញ៉ាំរហូតញ៉ាំហាងហ្នឹងអត់ដែរទៅណាឆ្ងាយទេតាំងពីស្គាល់ហាងហ្នឹងមកអ៊ំអត់ដែរទៅណាទៀតទេគឺថាឆ្ងាញ់ហើយញ៉ាំហើយនឹកឃើញឲ្យតែថាចង់ញ៉ាំដឹងតែមកហ្នឹងហ្មង ម្ហូបមានច្រើនគ្រប់មុខបើបងអ្នកដែលគាត់មានអារម្មណ៍ថាអឺចង់ញ៉ាំអានេះចង់ញ៉ាំមនុស្សប៉ុន្តែអត់មានណាមកហាងនេះ10លើ10ម្ហូបមានគ្រប់មុខ បាទបើខ្ញុំមើលមើលអូសតាមទូរស័ព្ទឃើញតាម TikTok Facebook គេផុសច្រើនថាកាកាស៊ូគីហ្នឹងថាគេថាមកដល់ហូបឆ្ងាញ់គឺមកស្រស់ស្រស់ឲ្យខ្ញុំមកដល់ពិតជាគឺមកស្រស់ស្រស់មកគេមែនបងខ្ញុំថាតោះថាមកឃើញភ្នែកអញ្ចឹងតែថាលើសរូបភាពទៀតបងមែនបង រសជាតិទឹកស៊ុបគ្រឿងសមុទ្រអីបងយល់យ៉ាង ឆ្ងាញ់ល្បេះល្អ អូបងស្រស់ល្អល្បេះសម្រាប់ខ្ញុំល្បេះព្រោះអត់មានរបស់សអត់មានអីទេគឺល្អហើយទាំងអនាម័យគឺល្អបំផុតអនាម័យហ្នឹងហ្មង ចាបងទទួលយកបានចង់តារ៉េតឲ្យ100លើ100ដោយសារតបុគ្គលិកគឺគាត់តែងតែមកសួរនាំយើងថាបងត្រូវការអីឬក៏ខ្វះខាតអីគឺគាត់យកមកភ្លាមភ្លាមតែម្ដងបងអត់ត្រូវការយើងចាំយូរឬក៏យើងអង្គុយចាំគាត់អីទេ ច្រើនណាស់ច្រើនមុខណាស់ញ៉ាំអត់អស់កូនតែម្ហូបមួយណាក៏ឆ្ងាញ់ដែរម្ហូបណាក៏ញ៉ាំបានច្រើនដែរតែអ៊ំវាអាយុច្រើនហើយអត់សូវញ៉ាំបានច្រើនតែក្មេងៗមកដឹងតែពេញចិត្តហ្មងមួយមួយវាមកញ៉ាំច្រើនច្រើនណាអញ្ចឹងមិនអ៊ំចេះនាំកូនចៅមកញ៉ាំនៅហ្នឹងទោះបីកូនក្មួយនៅណាក៏អ៊ំនាំមកនឹងញ៉ាំដែរអត់ដែរទៅណាទេទោះបីពួកម៉ាក់ក៏អ៊ំទៅវិញអ៊ំនិយាយប្រាប់ទៀតចង់ទៅញ៉ាំប៊ូហ្វេទៅកាកាទៅឆ្ងាញ់ខ្ញុំតានីហ្មង និយាយទៅសម្រាប់អនាម័យគឺអាហារល្អហើយសម្រាប់បុគ្គលិកក៏គាត់រៀបតាក់យើងដាក់យើងអញ្ចឹងណាហើយអឺទីសំខាន់វាងាយស្រួលយើងយើងឃើញណាមានអាវិវលយើងអាចយកបានយើងចង់យើងចង់ឡើងទៅយកក៏បានយើងចង់អង្គុយចាំញ៉ាំក៏បានដែរ ចុងក្រោយបងមានពាក្យពេចន៍អ្វីដែលផ្ដាំផ្ញើអតិថិជនដែលគាត់បានស្គាល់នៅទីតាំងកាកាសុគីបង ចុងក្រោយខ្ញុំចង់ប្រាប់ទៅបងប្អូនទាំងអស់គ្នាថាបើសិនជាបងប្អូនទាំងអស់គ្នាមិនទាន់បានមកសាកញ៉ាំ buffet នៅកាកាស៊ូគីបងបងអូនអាចមកសាកនៅទីនេះបានព្រោះដោយសារតែទីនេះគ្រឿងសមុទ្រអីគឺស្រស់ស្រស់ឆ្ងាញ់ប្រយហើយម្ហូបគឺវាមានច្រើនអីក៏មានដែរបងអូនគួងចង់ញ៉ាំអីខ្យងមឹកងាវអីមានគ្រប់ហ្មងសូម្បីតែមឹកមានឡើង2 3ប្រភេទ ចាអញ្ចឹងមិនអីថាហ្នឹងអីថាអីនាំគេមក អ៊ីបានប្រកាសប្រាប់ពួកហ្នឹងថាបើចង់ទៅញ៉ាំប៊ូហ្វេមិនបាច់ទៅណាឆ្ងាយហាងចិនហាងអីណាឯងមកតកាមកតកាកាហ្នឹងឯងស្អីក៏មានដែរមិនចេះខ្វះសំបីត្រីសាមុនអីល្មមល្មមគេអត់ដាក់ឲ្យយើងញ៉ាំទេណាកូនហាងខ្លះណាចាអត់ដាក់ឲ្យញ៉ាំទេរបស់យើងប៉ុណ្ណឹងតម្លៃប៉ុណ្ណឹងហើយមានគ្រប់មុខទៀតអញ្ចឹងគឺថា OK ហ្មង ខ្ញុំព្រោះខ្ញុំចង់ផ្ដាំទៅបងបងទាំងអស់គ្នាបើសិនជាចង់បានមុខម្ហូបដែលឆ្ងាញ់អាចមកកាកាស៊ូគីបានទីតាំងគឺស្រួលរត់ហើយយើងទៅតម្លៃសមរម្យហើយវាធ្វើឲ្យយើងទទួលបាននៅមុខម្ហូបដែលឆ្ងាញ់ ចាំអីទៀតរីករាយជាមួយកាកាស៊ូគី។